សួស្តីជួបគ្នាម្ដងទៀតហើយនៅវីដេអូថ្មីមួយទៀតនេះខ្ញុំបង្ហាញអំពី Honda Super Cup C110 ដែលមានតែម 5cc បាទហ្នឹងហើយហើយមានលេងកន្ត្រក់អញ្ចឹងណាបាទអញ្ចឹងសម្រាប់អស់លោកអ្នកដែលស្រឡាញ់ចូលចិត្តនិងតាមដានចាប់អារម្មណ៍ model Hondaសពកົບនេះបាទអានេះផលិតនៅប្រទេសថៃបាទផលិតនៅប្រទេសថៃកម្លាំង110ប្រើបិចបាទជាគៀង LED ទីទៀតខ្ញុំនឹងប្រឆេះម៉ាស៊ីនដើម្បីស្ដាប់ក៏ដូចជាប្រាប់ពីកុំព្យូទ័រឲ្យលោតភ្លើងស្អាតណាបាទម៉ូតូថ្មីបាទបាទអូខេបាទអញ្ចឹងវាមាន4លេខចង្កឹះលេខមាន4វគ្គលេខ1បាទលេខ2លេខ3លេខ4បាទហើយកន្លែងពុងលេខនេះគឺស្អាតមែនតើឃើញចូលលេខ1នេះពណ៌វាដូចពណ៌ត្រាវអញ្ចឹងណាកន្លែងលេខសិនបាទលេខចង្កឹះលេខណាចឹងមើលខាងចង្កៀងហ្វាកូតវិញចិត្តឆ្ងាយនេះបាទចង្កៀង LED ពពកវិញរឹងមាំល្អអរគុណច្រើនអញ្ចឹងវីដេអូនេះក៏ចង់បង្ហាញថាម៉ូតូនេះមាននៅក្នុងស្តុកអញ្ចឹងសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលចាប់អារម្មណ៍ចង់ជាវយកទៅប្រើប្រាស់អីជាមួយនឹងគុណភាពខ្ពស់របស់ Honda បាទជប៉ុនថៃបាទខ្ញុំទៅដាក់ link នៅខាងក្រោមលោកអ្នកអាចតំណតំងទៅតាមលេខទូរស័ព្ទនេះបានអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណបាយបាយ